Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃអង្គារទី1ខែធ្នូឆ្នាំ2020នេះខ្ញុំស្រីអ្នកខេណាសហការីក្រុមផ្សាយខេមរៈភាសានៃ VOAសូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជ្រីវណ្ណរិទ្ធសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះក្រុមហ៊ុនអសត Moderna ស្នើសុំការអនុញ្ញាតអាជ្ញាធរអាមេរិកនិងអឺរ៉ុបដើម្បីប្រើប្រាស់វ៉ាក់សាំង COVID-19 ប្រទេសអ៊ីរ៉ង់កាន់ទុកអ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែរដែលត្រូវបានបាញ់សម្លាប់លោកហ្វោជីប្រមានពីការហក់ឡើងខ្ពស់ផ្ទួននៃជំងឺ COVID-19 នៅក្នុងសហរដ្ឋអាមេរិកនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីករណីឆ្លងជំងឺ COVID-19 នៅសហរដ្ឋអាមេរិកកើនឡើងខណៈអាជ្ញាធរពិចារណាការដាក់កំហិតថ្មីរដ្ឋាភិបាលកម្ពុជាកំណត់ពេល15ថ្ងៃដើម្បីទប់ទល់នឹងការឆ្លងជំងឺ COVID ក្នុងសហគមន៍លើកដំបូងអ្នកការពារសិទ្ធិមនុស្សថៃដល់សកម្មអ្នកស្រីណយតម្រង់រកជនមានអំណាចលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រៅព័ត៌មានអន្តរជាតិដែលនាំមកជូននៅលោកជ្រីវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទសូមអរគុណក្រុមហ៊ុនផលិតអសត Moderna បាននិយាយថាខ្លួននឹងស្នើសុំក្រុមនាយកតកអាមេរិកនិងអឺរ៉ុបនៅថ្ងៃច័ន្ទដើម្បីឲ្យខ្លួនបានប្រើប្រាស់វ៉ាក់សាំងការពារជំងឺ COVID-19 ក្នុងគ្រាបន្ទាន់ខណៈពេលដែលលទ្ធផលនៃការសិក្សាបញ្ជាក់ថាការចាក់វ៉ាក់សាំងផ្ដល់ការការពារដ៏ខ្លាំងមួយដែលនេះជាការប្រកួតប្រជែងក្នុងការចាប់ផ្ដើមការប្រើប្រាស់វ៉ាក់សាំងដែលមានចំនួនកំណត់ក្នុងពេលដែលការឆ្លងវីរុសកូវីដ-19កំពុងស្ថិតនៅក្នុងស្ថានភាពកាន់តែអាក្រក់នោះវ៉ាក់សាំងដែលកំពុងតែនៅក្នុងដំណើរការសាកល្បងជាច្រើនប្រភេទត្រូវមានប្រសិទ្ធភាពក្នុងការទប់ទល់នឹងការរីករាលដាលឆ្លងដែលកំពុងតែមានចំនួនហក់ឡើងខ្លាំងនៅក្នុងសហរដ្ឋអាមេរិកនិងនៅក្នុងទ្វីបអឺរ៉ុបមន្ទីរពេទ្យនៅក្នុងសហរដ្ឋអាមេរិកកំពុងស្ថិតនៅក្នុងស្ថានភាពមួយដល់កម្រិតរបស់ខ្លួនខណៈពេលដែលប្រទេសអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 160,000 អ្នកក្នុងមួយថ្ងៃហើយអ្នកស្លាប់ដោយសារជំងឺនេះមានចំនួនជាង 1,400 អ្នកក្នុងមួយថ្ងៃនោះចាប់តាំងពីជំងឺនេះត្រូវបានគេដឹងថាបានឆ្លងរាលដាលពីប្រទេសចិនក្នុងរយៈពេលជិត1ឆ្នាំកន្លងទៅនេះជំងឺនេះបានសម្លាប់មនុស្សប្រមាណជាង 1,400,000 នាក់នៅលើពិភពលោកក្រុមហ៊ុនឱសថ Moderna ជាក្រុមហ៊ុនឱសថទី2បន្ទាប់ពីក្រុមហ៊ុន Pfizer និងក្រុមហ៊ុនដៃគូឡាម៉ង BioNTech ក្នុងការសុំការអនុញ្ញាតចាប់ផ្ដើមការប្រើប្រាស់វ៉ាក់សាំងនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងខែធ្នូខាងមុខនេះប្រទេសអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទបានរៀបចំពិធីបន់សំសម្រាប់អ្នកវិទ្យាសាស្ត្រផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនលោកមូសុនហ្វារីសាដេសដែលត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃសុក្រហើយមេដឹកនាំប្រទេសអ៊ីរ៉ង់បានគម្រាមថាខ្លួននឹងធ្វើការសងសឹកដល់ការសាប់របស់អ្នកវិទ្យាសាស្ត្ររូបនេះរដ្ឋមន្ត្រីការពារជាតិប្រទេសអ៊ីរ៉ង់លោកឧត្តមសេនីយ៍អាមៀហាត់ថាមីបាននិយាយនៅក្នុងពិធីបន់សំដែលត្រូវបានប្រារព្ធធ្វើនៅក្នុងទីប្រវេនក្រសួងការពារជាតិអ៊ីរ៉ង់ក្នុងទីក្រុងតេហារ៉ង់ថាការសាប់របស់លោកហ្វារីសាដេសនឹងធ្វើឲ្យពលរដ្ឋអ៊ីរ៉ង់មានការរួបរួមគ្នានឹងការតាំងចិត្តខ្លាំងជាងមុនហើយប្រទេសអ៊ីរ៉ង់នឹងបន្តការងាររបស់លោកដោយលើបឿននឹងធម៌ពលមួយកាន់តែខ្លាំងក្លាជាងមុនកាលពីថ្ងៃសុក្រជនប្រដាប់អាវុធជាច្រើនបានបាញ់ប្រហារទៅលើរថយន្តរបស់លោកហ្វារីសាដេសខណៈពេលដែលលោកកំពុងធ្វើដំណើរជិតទីប្រជុំជនដាច់ស្រយាលមួយឈ្មោះអាប់សាតប្រទេសអ៊ីរ៉ង់បានស្ដីបន្ទោសការសម្លាប់អ្នកវិទ្យាសាស្ត្ររបស់ខ្លួនរូបនេះទៅលើប្រទេសអ៊ីស្រាអែលរដ្ឋមន្ត្រីក្រសួងចារកម្មប្រទេសអ៊ីស្រាអែលលោកអេលីកូហិនបានប្រាប់ស្ថានីយ៍វិទ្យុអ៊ីស្រាអែលកាលពីថ្ងៃច័ន្ទថាលោកមិនបានដឹងថាអ្នកណាជាអ្នកទទួលខុសត្រូវនៃការបាញ់សម្លាប់នោះទេជាការឆ្លើយតបចំពោះការបាញ់សម្លាប់នោះសភាជាតិប្រទេសអ៊ីរ៉ង់បានចាប់ផ្ដើមពិនិត្យមើលឡើងវិញនូវច្បាប់មួយដែលអាចបញ្ឈប់នូវការត្រួតពិនិត្យមើលនៅកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនដោយទីភ្នាក់ងារធម្មពលបរិមាណូអន្តរជាតិបាតុការទាំងនេះបានកើតមានឡើងក្នុងរយៈពេលតិចជាង2ខែមុនលោកโจ Biden ដែលត្រូវបានគេព្យាករថាជាអ្នកជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកថ្មីនោះនឹងត្រូវស្បត់ចូលកាន់តំណែងដោយមានគោលបំណងមួយថាអាមេរិកនឹងចូលរួមឡើងវិញក្នុងកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015ដែលបានដាក់កម្រិតនៃសកម្មភាពផលិតអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់ជាថ្នូរនឹងការដកចេញនូវទណ្ឌកម្មផ្សេងៗអ្នកជំនាញជំងឺឆ្លងជាន់ខ្ពស់របស់អាមេរិកបានប្រមាណការពីថ្ងៃអាទិត្យពីលទ្ធផលនៃការហក់ឡើងខ្ពស់ថែមទៀតនៃវីរុសកូវីដ-19នៅក្នុងសហរដ្ឋអាមេរិកលោកវិជ្ជបណ្ឌិតអានធូនីហ្វោជីនាយកវិទ្យាស្ថានជាតិនៃជំងឺឆ្លងនៅអាឡាស៊ីរបស់សហរដ្ឋអាមេរិកបានលើកឡើងនៅក្នុងកម្មវិធីរបស់ទូរទស្សន៍ ABC ដែលមានឈ្មោះថាសប្តាហ៍នេះឬ This Week
ថាអត្រានៃការឆ្លងវីរុសកូវីដ-19នឹងមិនធ្លាក់ចុះភ្លាមភ្លាមនោះទេហើយក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះបន្ទាប់ពីពិធីបុណ្យរំលឹកគុណឬ Thanksgiving Holiday ដែលត្រូវបានបញ្ចប់ក្នុងពេលថ្មីៗនេះយើងនឹងអាចឃើញនូវការហក់ឡើងខ្ពស់លើចំនួនខ្ពស់ដែលមានស្រាប់នៃការឆ្លងវីរុសកូវីដ-19នៅថ្ងៃអាទិត្យនោះដែរអ្នកស្រីវិចិត្របណ្ឌិត Deborah L. Burks អ្នកសម្របសម្រួលការឆ្លើយតបវីរុសកូវីដ-19ប្រចាំសេតវិមានបានលើកឡើងនៅក្នុងកម្មវិធីទូរទស្សន៍ CBS ដែលមានឈ្មោះថា Face the Nation ថាអ្នកដែលបានធ្វើដំណើរក្នុងអំឡុងពេលនៃការជប់សម្រាកត្រូវចាត់ទុកខ្លួនឯងថាបានពាក់ព័ន្ធអ្នកឆ្លងជំងឺ COVID-19 អ្នកបានឆ្លងជំងឺ COVID-19 ហើយអ្នកត្រូវធ្វើតេស្តនៅសប្តាហ៍បន្ទាប់ការព្រមានរបស់វិចិត្របណ្ឌិតទាំងនេះបានកើតមានឡើងក្រោយពេលសហរដ្ឋអាមេរិកបានរកឃើញត្រឹមថ្ងៃសៅរ៍នៅអ្នកឆ្លងជំងឺ COVID ចំនួនជាង4លាននាក់គ្រាន់តែក្នុងខែវិច្ឆិកាមួយតែប៉ុណ្ណោះសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 សរុប13លាន3សែននាក់និងអ្នកឆ្លងសរុបនៅទូទាំងពិភពលោកចំនួន62លាន8សែននាក់នេះបើតាមសេចក្តីរបស់សាកលវិទ្យាល័យ Johns Hopkins ប្រទេសអាមេរិកឈរក្នុងលំដាប់ទី1ដែលមានចំនួនអ្នកឆ្លងជំងឺ COVID-19 ច្រើនជាងគេបង្អស់ក្នុងចំណោមប្រទេសនានានៅលើពិភពលោកប្រទេសឥណ្ឌាចូលក្នុងលំដាប់ទី2ដោយមានអ្នកឆ្លងជំងឺ COVID-19 ចំនួន9លាន4សែននាក់ហើយប្រទេសប្រេស៊ីលចូលលំដាប់ទី3ដោយមានអ្នកឆ្លងសរុបចំនួន6លាន3សែននាក់នាយករដ្ឋមន្ត្រីប្រទេសអេត្យូពីលោកអាប៊ីអាម៉ាត់បានកោះប្រជុំសភាវិសាមញ្ញមួយនៅថ្ងៃច័ន្ទគណៈពេលដែលបញ្ហាចំនួនក្នុងតំបន់ Tigray ភាគខាងជើងប្រទេសកំពុងបន្តកើតមានអសន្តិសុខនោះកាលពីយប់ថ្ងៃអាទិត្យទីភ្នាក់ងារព័ត៌មាន Reuters រាយការណ៍ថាអ្នកដឹកនាំរណសិរ្សរំដោះពលរដ្ឋតំបន់ Tigray លោក Deep Preston Gabriel Michael ដែលបានអះអាងក្នុងសារតាមទូរស័ព្ទទៅឲ្យទីភ្នាក់ងារព័ត៌មានមួយថាកងកម្លាំងរបស់តំបន់ Tigray បានបាញ់ទម្លាក់យន្តហោះមួយគ្រឿងរបស់រដ្ឋាភិបាល Ethiopia ហើយបានដណ្ដើមកាន់កាប់ទីប្រជុំជនមួយកន្លែងពីកម្លាំងរដ្ឋាភិបាលសហព័ន្ធផងដែរជុំវិញរឿងនេះគេនៅមិនទាន់មានការបញ្ជាក់ភ្លាមៗណាមួយទេពីខាងភាគីរដ្ឋាភិបាលឬយោធានោះឡើយទន្ទឹមគ្នានឹងនេះដែរស្ថានទូតអាមេរិកក្នុងប្រទេសអេរីត្រាបានលើកឡើងថាគេបានលើកសម្លេងផ្ទុះចំនួន6ដងកាលពីយប់ក្នុងរដ្ឋធានីអាស្មារ៉ានៃប្រទេសអេរីត្រានោះការផ្ទុះនោះត្រូវបានគេឮបន្ទាប់ពីនាយករដ្ឋមន្ត្រីអាប៊ីបានប្រកាសពីជ័យជំនះនៃការវាយប្រហាររបស់កងកម្លាំងរដ្ឋាភិបាលទៅលើរណសិរ្សរំដោះពលរដ្ឋតំបន់ Tigray ហើយកងទ័ពជើងគោកថាខ្លួនបានកាន់កាប់ទាំងស្រុងនៅទីក្រុងមខែរបស់តំបន់ Tigray ទោះជាយ៉ាងនេះក្តីប្រពន្ធរដ្ឋាភិបាលនេះបានឲ្យដឹងថាមានដឹកនាំរណសិរ្សរំដោះពលរដ្ឋតំបន់ Tigray នៅកំពុងរកខ្លួននៅឡើយអញ្ញាធមូលដ្ឋានបានគូបញ្ជាក់ទេថាតើមានចំនួនអ្នកស្លាប់ប្រមាណអ្នកនៅក្នុងការប្រយុទ្ធគ្នាកាលពីថ្ងៃសៅរ៍ក៏ប៉ុន្តែគណៈកម្មការកាកបាទក្រហមអន្តរជាតិបានលើកឡើងថាមន្ទីរពេទ្យបង្អែកអាយដឺក្នុងទីក្រុងមខែលកំពុងខ្វះខាតស្បង់សម្រាប់ខ្ចប់សាកសពទន្ទឹមនឹងនេះដែរមន្ទីរពេទ្យមូលដ្ឋាននានាក្នុងទីក្រុងមខែលកំពុងខ្វះខាតថ្នាំសង្កូវក្នុងការព្យាបាលអ្នករងរបួសនេះបើតាមការលើកឡើងរបស់ក្រុមការងារជួយសង្គ្រោះនៅថ្ងៃអាទិត្យប្រទេសចិនបានលើកឡើងនៅថ្ងៃច័ន្ទថាខ្លួននឹងដាក់ទណ្ឌកម្មប្រជាមនុស្ស4រូបដែលជាប់ពាក់ព័ន្ធនឹងកិច្ចខិតខំប្រឹងប្រែងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យអាមេរិកចំពោះអ្វីដែលចិនបានហៅថាជាការជ្រៀតជ្រែកទៅលើមជ្ឈមណ្ឌលហិរញ្ញវត្ថុទីក្រុងហុងកុងក្រោយសហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មជនជាតិចិនចំនួន4នាក់រួចមកទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកបានធ្លាក់ចុះកាន់តែអាក្រក់ខ្លាំងក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះពិសេសក្នុងអំឡុងពេលនៃការដឹកនាំរយៈពេល4ឆ្នាំរបស់លោកប្រធានាធិបតីអាមេរិកដែលជិតផុតអាណត្តិលោកដូណាល់ត្រាំដែលមានចំនួនជាមួយប្រទេសចិនលើបញ្ហាក្តៅគគុកជាច្រើនដោយរាប់ចាប់ពីចំនួនពាណិជ្ជកម្មនិងបច្ចេកវិទ្យារហូតដល់បញ្ហាទីក្រុងហុងកុងនិងវីរុសកូវីដ-19ជាដើមក្រសួងការបរទេសចិនបានបង្ហាញបុគ្គលទាំង4រូបនោះដែលមានឈ្មោះថាចនណូវនាយកចុងខ្ពស់នៃអង្គការតយទានជាតិសម្រាប់លទ្ធិប្រជាធិបតេយ្យ National Endowment for Democracy ឬ NED លោកមែនព្រីតអានាន់នាយកតំបន់នៃវិទ្យាស្ថានជាតិប្រជាធិបតេយ្យឬ NDI លោក Kelvin Sit នាយកកម្មវិធីរបស់អង្គការ NDI សម្រាប់ទីក្រុងហុងកុងនិងអ្នកស្រី Krista Rosario អ្នកឯកទេសរបស់អង្គការ NDI អ្នកនាំពាក្យក្រសួងការបរទេសចិនបានឲ្យដឹងថាចាប់ពីថ្ងៃច័ន្ទតទៅបុគ្គលទាំង4រូបនេះនឹងមិនត្រូវអនុញ្ញាតឲ្យចូលប្រទេសចិននោះឡើយអ្នកនាំពាក្យក្រសួងការបរទេសចិនអ្នកស្រី Hao Chun Yining បានថ្លែងប្រាប់សន្និសីទសារព័ត៌មានដែលបានធ្វើជាប្រចាំថាទង្វើរបស់អាមេរិកបានបង្ហាញពីការចូលជ្រៀតជ្រែកយ៉ាងច្បាស់ក្នុងកិច្ចការទីក្រុងហុងកុងហើយបានជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិននេះជាការរំលោភនៅបទដ្ឋានគ្រប់គ្រងទំនាក់ទំនងអន្តរជាតិហើយប្រទេសចិនសូមប្រកាសបដិសេធទាំងស្រុងនិងថ្កោលទោសនៅអំពើទាំងនេះលោកអ្នកកំពុងស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com សហរដ្ឋអាមេរិកកំពុងត្រៀមចាំព័ត៌មានដែលថាថ្ងៃបុណ្យរំលឹកគុណ Thanksgiving ដែលបានកំឡងទៅកាលពីសប្តាហ៍មុននេះ
នឹងធ្វើឲ្យមានករណីឆ្លងជំងឺ COVID-19 កើនឡើងថែមទៀតអ្នកស្រី Michelle Quinn រាយការណ៍លម្អិតអំពីរឿងនេះហើយអ្នកស្រីហុងចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅពលរដ្ឋអាមេរិកជាច្រើនត្រឡប់ទៅធ្វើការវិញក្នុងសប្តាហ៍នេះបន្ទាប់ពីឈប់សម្រាកថ្ងៃបុណ្យរំលឹកគុណខណៈដែលពលរដ្ឋជាច្រើនសម្រាកនៅផ្ទះនៅថ្ងៃបុណ្យអ្នកខ្លះបានធ្វើដំណើរនឹងជួបជុំជាមួយនឹងមនុស្សជាទីស្រឡាញ់របស់ខ្លួនមន្ត្រីសុខាភិបាលនិងមេដឹកនាំនានាបារម្ភថាការនេះប្រហែលជាធ្វើឲ្យមានការឆ្លងជំងឺ COVID-19 កាន់តែខ្លាំងលោកវេជ្ជបណ្ឌិត Anthony Fauci អ្នកជំនាញផ្នែកជំងឺឆ្លងថាដោយករណីឆ្លងមានជាង4លានករណីនៅសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាដែលច្រើនជាងខែតុលាទ្វេដងការឆ្លងអាចនឹងកើនឡើងខ្ពស់ជាងពេលបច្ចុប្បន្នលោក Fauci ថា We don't want to frighten people but that's just the reality we said that these things យើងមិនចង់បន្លាចពលរដ្ឋទេប៉ុន្តែវាគឺជាការពិតយើងធ្លាប់និយាយថារឿងនេះនឹងកើតឡើងនៅពេលរដូវរងាមកដល់និងពេលយើងចាប់ផ្ដើមធ្វើដំណើរឥឡូវនេះវាពិតជាកើតឡើងមែនវានឹងកើតឡើងម្ដងទៀតសង្កាត់ Los Angeles ដែលមានមនុស្សច្រើនកកបំផុតត្រូវបានបញ្ជាឲ្យអនុវត្តវិធានការបិទសកម្មភាពសង្គមជាថ្មីដោយរួមទាំងបទបញ្ជាឲ្យស្នាក់នៅក្នុងផ្ទះរយៈពេល3សប្តាហ៍ចាប់ពីសប្តាហ៍នេះតទៅផងដែរសម្ព័ន្ធបាល់អោបជាតិរបស់សហរដ្ឋអាមេរិកបានបញ្ជាឲ្យក្រុមការងារបិទរាល់សកម្មភាពជួបជុំគ្នាដោយផ្ទាល់ប៉ុន្តែអភិបាលក្រុងញូវយ៉កលោក Bill de Blasio បានប្រកាសថាសាលាបឋមសិក្សានឹងត្រូវបើកឡើងវិញមន្ត្រីនានាបានរងការរិះគន់នៅទូទាំងប្រទេសចំពោះការអនុញ្ញាតឲ្យមានការបរិភោគក្នុងភោជនីយដ្ឋានហើយបាននៅបើកដំណើរការប៉ុន្តែសាលារៀនត្រូវបិទអ្នកជំនាញសុខភាពថាកុមារតូចៗមិនចម្លងវីរុសដោយមនុស្សធំទេលោក Fauci ថា So let's try to get the kids back but let's try to mitigate the things សូមបើកសាលាឲ្យកុមារតូចៗបានទៅរៀនវិញតែព្យាយាមរក្សាកុំឲ្យករណីឆ្លងកាន់តែខ្ពស់តាមរយៈសហគមន៍ដែលយើងព្យាយាមជៀសវាងអ្នកដឹងច្បាស់ហើយថាបារនិងភោជនីយដ្ឋានដែលអាចឲ្យភ្ញៀវអង្គុយនៅខាងក្នុងដោយមិនពាក់ម៉ាស់គឺជារឿងដែលនាំឲ្យមានការឆ្លងតាមសហគមន៍មិនមែនសាលារៀននោះទេលោក Fauci និងមន្ត្រីសុខភាពសាធារណៈដទៃទៀតកំពុងតែជំរុញឲ្យសាធារណជនបន្តអនុវត្តវិធីសុវត្ថិភាពដោយពាក់ម៉ាស់ជៀសវាងកន្លែងដែលមានមនុស្សច្រើននិងរក្សាគម្លាតពីអ្នកដទៃទីប្រឹក្សានានាដែលត្រូវបានជ្រើសរើសដោយវិជ្ជាមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺនឹងជួបប្រជុំគ្នាក្នុងសប្តាហ៍នេះដើម្បីសម្រេចថាតើពួកគេនឹងចែកចាយវ៉ាក់សាំងកញ្ចប់ដំបូងដោយរបៀបណានៅពេលដែលវ៉ាក់សាំងណាមួយទទួលបានការអនុញ្ញាតឲ្យប្រើប្រាស់ពីរដ្ឋាភិបាលនោះពីរដ្ឋធានី Washington ខ្ញុំហងចិន្តា VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរលើកក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដាក់ពេល15ថ្ងៃរហូតដល់ពាក់កណ្ដាលខែធ្នូដើម្បីកំណត់ជោគវាសនានៃការទប់ទល់នឹងជំងឺ COVID-19 ដែលមានចង្កោមនៃករណីឆ្លងក្នុងសហគមន៍លើកដំបូងគឺមានរហូតដល់ទៅ14អ្នកហើយដែលបានឆ្លងរដ្ឋាភិបាលបានហាមឃាត់នឹងរឹតបន្តឹងការជួបជុំនានាលោកអូនឆេងប៉រាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅនៅចំពោះមុខការឆ្លង COVID-19 ចូលសហគមន៍ដំបូងចុងខែវិច្ឆិកានេះនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថារយៈពេល15ថ្ងៃខាងមុខនឹងកំណត់ជោគវាសនានៃការគ្រប់គ្រងជំងឺឆ្លងនេះសាលារៀនទូទាំងប្រទេសត្រូវបានបិទហើយនៅសៀមរាបនិងភ្នំពេញការប្រមូលផ្ដុំមានមនុស្សលើសពី20នាក់រួមមានអភិបាលពីបុណ្យទានជាដើមត្រូវហាមឃាត់ពីសប្តាហ៍ក្នុងពិធីបើកការដ្ឋានលើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅខេត្តសៀមរាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការឆ្លង COVID-19 ក្នុងសហគមន៍បានកើនឡើងដល់14នាក់ចង្កោមនៃការឆ្លង COVID ក្នុងសហគមន៍មិនធ្លាប់មាននេះត្រូវបានរកឃើញដំបូងក្នុងក្រុមគ្រួសារលោកឆែមសាវុតអគ្គនាយកពន្ធនាគារដែលមានសមាជិក7នាក់ក្នុងចំណោមអ្នកឆ្លងតែ14នាក់នោះលោកហ៊ុនសែនបានហៅដំណាក់កាលនេះថាជាការសាកល្បងធំបំផុតសម្រាប់កម្ពុជាក្នុងការទប់ស្កាត់ COVID-19 ឥឡូវនេះយើងអាចនិយាយបានថាយើងគ្រប់គ្រងបានឬមិនបានស្ថិតនៅក្នុងរយៈពេល15ថ្ងៃខាងមុខហើយ15ថ្ងៃខាងមុខវាចំណុះទាំងស្រុងលើការខិតខំរបស់យើងទាំងរដ្ឋនិងប្រជាជន
លោកហ៊ុនសែនបានបន្ថែមថានេះជាករណីបាត់ដានត្បិតរោគមិនទាន់ឃើញក្បាលកន្ទុយអំពីប្រភពនៃការឆ្លងឡើយនោះហើយជាចំណុចដែលលំបាកដែលយើងចាត់ទុកថាវាជាមហន្តរាយមួយសម្រាប់ប្រទេសរបស់យើងបើយើងទប់ស្កាត់មិនទាន់ពេលវេលាក្រោយសមាជិក7នាក់នៃក្រុមគ្រួសារលោកឆាមសាវុតត្រូវបានរកឃើញថាមានលទ្ធផលវិជ្ជមានវីរុស COVID-19 អាជ្ញាធរបានចាត់វិធានការជាបន្តបន្ទាប់ផ្ដើមពីល្ងាចថ្ងៃសៅរ៍មកនេះជាការឆ្លងដែលមានការព្រួយបារម្ភមួយទៀតបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រកាសបិទបញ្ចប់កាលពីថ្ងៃទី18ខែវិច្ឆិកាលើការឆ្លងជាប់ពាក់ព័ន្ធនឹងរដ្ឋមន្ត្រីការបរទេសហុងគ្រីដែលមានមនុស្ស4នាក់នៅកម្ពុជាត្រូវបានរកឃើញថាមានឆ្លងជំងឺនេះដោយសារការឆ្លងក្នុងសហគមន៍នេះរដ្ឋាភិបាលបានផ្អាកដំណើរការផ្សារទំនើបវីអនសាខាទី1សណ្ឋាគារភ្នំពេញនៅផ្នែកខ្លះនៃក្រសួងមហាផ្ទៃហើយមនុស្សយ៉ាងតិច 3,332 នាក់ត្រូវបានមន្ត្រីសុខាភិបាលហៅមកធ្វើតេស្តលោកហ៊ុនសែនបានបង្ហើបថាមនុស្សប្រមាណ 2,000 នាក់បន្ថែមទៀតនឹងត្រូវធ្វើតេស្តនៅថ្ងៃច័ន្ទនេះក្រសួងអប់រំបានប្រកាសបិទបញ្ចប់ឆ្នាំសិក្សានៅសាលារៀនរដ្ឋទូទាំងប្រទេសរីឯសាលារៀនឯកជនទាំងអស់ក៏តម្រូវឲ្យផ្អាកដំណើរការមួយរយៈដោយតម្រូវឲ្យបដូរទៅរៀនថ្នាក់អនឡាញក្រសួងវប្បធម៌ក៏បានប្រកាសនៅថ្ងៃច័ន្ទនេះបិទដំណើរការសារមន្ទីររោងកុនរុលខោនទូទាំងប្រទេសរយៈពេល2សប្តាហ៍សមាជិកជាន់ខ្ពស់នៃគណៈរដ្ឋមន្ត្រីរួមមានឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីយុទ្ធធរការិតរដ្ឋមន្ត្រីបរិស្ថានសាយសំអាលរដ្ឋមន្ត្រីទេសចរថោងខុនត្រូវបានតម្រូវឲ្យធ្វើចតាលេសាក់ដោយសារតែបានជួបផ្ទាល់នឹងប្រយោលជាមួយនៅលោកឆែមសាវុតអ្នកស្រីវិជ្ជបណ្ឌិតលីអៃឡានតំណាងប្រចាំប្រទេសកម្ពុជានៃអង្គការសុខភាពពិភពលោក WHO បានប្រាប់ VOA ថាការចាប់កំណត់ដឹងនៅករណីឆ្លងសហគមន៍បែបនេះជាសញ្ញាល្អមន្ត្រី WHO រូបនេះបានបន្ថែមថាក្រុមការងារជំនាញការសុខាភិបាលកម្ពុជាត្រូវបានបំពាក់បំពន់ដើម្បីត្រៀមទប់ស្កាត់ជាមួយនឹងស្ថានភាពបែបនេះអ្នកស្រីបានសរសេរក្នុងសារអេឡិចត្រូនិកក្នុងនៃដើមយ៉ាងដូចនេះថាការស៊ើបអង្កេតករណីកំពុងបន្តហើយយើងប្រមើមើលថាស្ថានភាពនឹងវិវត្តនៅក្នុងប្រហែលថ្ងៃខាងមុខនេះដែលមានការធ្វើអន្តរាគមន៍ចំគោលដៅត្រូវបានអនុវត្តជាធរមានគោលដៅរួមរបស់យើងគឺទប់ស្កាត់ការឆ្លងក្នុងសហគមន៍ទ្រង់ទ្រាយធំអ្នកខ្លោមើលបានសម្ដែងការព្រួយបារម្ភអំពីលទ្ធភាពនៃការឆ្លងក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនពិបាករក្សាគុណលាតលោកឆែមសាវុតកាលពីសប្តាហ៍មុនបានធ្វើជាអធិបតីក្នុងពិធីមួយនៅមណ្ឌលអប់រំកែប្រែទាំងពីរនៅព្រៃសរលោកត្រូវបានឃើញដើរទស្សនាបរិវេណពន្ធនាគារដោយមិនមានការពាក់ម៉ាស់ចំណែកសាលាដំបូងរាជធានីភ្នំពេញបានប្រកាសផ្អាកសវនកម្មដល់ថ្ងៃទី14ខែធ្នូតាមសំណើពន្ធនាគារព្រៃសរពាក់ព័ន្ធនឹងការរីករាលដាលនៃជំងឺ COVID-19 ដល់ពន្ធនាគារនិងមណ្ឌលអប់រំកែប្រែអង្គការសិទ្ធិមនុស្សលីកាដូនិងអង្គការលើកលែងទោសអន្តរជាតិអំឡុងដំណាក់កាល COVID-19 នេះបានអំពាវនាវឲ្យមានការសម្រួលដោះលែងអ្នកជាប់ឃុំមួយចំនួនពីបណ្ដាពន្ធនាគារដ៏ចង្អៀតណែនរបស់កម្ពុជាដែលមានចំនួនអ្នកជាប់ឃុំនៅទណ្ឌិតយ៉ាងហោច 38,990 នាក់គិតត្រឹមខែមីនាដើមឆ្នាំនេះលោកអំសំអាតនាយករងអង្គការសិទ្ធិមនុស្សលីកាដូបារម្ភអំពីហានិភ័យខ្ពស់នៃការឆ្លង COVID-19 នៅក្នុងពន្ធនាគារដែលផ្ទុកលើសចំណុះដែលអាចទទួលមនុស្សបានត្រឹមតែ 26,593 នាក់តែប៉ុណ្ណោះនិយាយទៅតាមពិតទៅសំណើរបស់យើងឬក៏ការផ្ដល់អនុសាសន៍របស់យើងនឹងយើងបានផ្ដល់យូរទៅហើយហើយនៅពេលនេះវាសឹងថាវាហួសពេលនៅក្នុងការអនុវត្តណាប៉ុន្តែលោកអំសំអាតថារដ្ឋាភិបាលគួរពិចារណាសំណើពីខាងដើមឡើងវិញឆ្លងតាមករណីហានិភ័យលើនេះអ្នកនាំពាក្យក្រសួងសុខាភិបាលវេជ្ជបណ្ឌិតអូវ៉ាន់ឌីននិងអគ្គនាយកដ្ឋានពន្ធនាគារលោកណុតសាវណ្ណាមិនបានឆ្លើយតបនឹងសំណើសម្ព័ន្ធមានរបស់ VOA នោះទេលោកហ៊ុនសែនបានឲ្យដឹងថាគិតត្រឹមព្រឹកថ្ងៃច័ន្ទនេះនៅពន្ធនាគារព្រៃសរមានសំណាក់382ត្រូវបានប្រមូលយកមកធ្វើតេស្តតែលទ្ធផលយ៉ាងណាយ៉ាងណីមិនទាន់មានការបញ្ជាក់នោះទេអ្នកស្រីវិជ្ជបណ្ឌិតលីអៃឡានបានលើកឡើងថាអង្គការសុខភាពពិភពលោកក៏កំពុងពិនិត្យតាមដានករណីជាក់ស្ដែងនៅមូលដ្ឋាននេះផងដែរដែលអ្នកស្រីសម្ដៅលើករណីពន្ធនាគាររីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOE អស់លោកអ្នកកំពុងស្ដាប់ការផ្សាយ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington
ជនជាតិថៃដែលប្រឆាំងនឹងរដ្ឋាភិបាល9នាក់បានបាត់ខ្លួនពីការជ្រកកោននៅបរទេសចាប់តាំងពីឆ្នាំ2016សកម្មជនថៃអ្នកស្រីណយដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាថ្លែងថាអ្នកស្រីនឹងមិនឈប់ការពារសិទ្ធិមនុស្សរហូតដល់អ្នកស្រីអាចស្វែងរកការពិតនិងយុត្តិធម៌ដល់ប្រជាជាតិរបស់អ្នកស្រីបើទោះបីជាអ្នកស្រីរងការគំរាមកំហែងជាច្រើនលើកច្រើនសារក៏ដោយនាងខ្ញុំស្រីលក្ខិណាប្រែសម្រួលសេចក្តីរាយការណ៍របស់ VOA នេះដូចតទៅអ្នកស្រីផមភឿនខុងខាឈុនឃៀតហៅណយត្រូវបានគំរាមកំហែងជាច្រើនលើកច្រើនដងជាងអ្វីដែលអ្នកស្រីអាចចាំបានអ្នកស្រីក៏ត្រូវបានយាយីតាមរយៈសំណុំរឿងផ្លូវច្បាប់និងចំអកតាមអ៊ីនធឺណិតប៉ុន្តែអ្នកស្រីនិយាយថាអ្នកស្រីនឹងមិនឈប់ការការពារសិទ្ធិមនុស្សជាពិសេសនៅពេលដែលច្បាប់មិនការពារជនជាតិថៃពីការបាត់ខ្លួនដោយបង្ខំធ្វើឡើងដោយបុគ្គលមានអំណាចលាក់មុខអ្នកស្រីមិនមែនជាមនុស្សម្នាក់ទេដែលព្រួយបារម្ភអំពីរឿងនេះជនជាតិថៃដែលប្រឆាំងនឹងរដ្ឋាភិបាល9នាក់បានបាត់ខ្លួនពីការជ្រកកោននៅបរទេសចាប់តាំងពីឆ្នាំ2016មកហើយសាកសពពីររបស់បុគ្គលដែលស្វែងរកការជ្រកកោននៅប្រទេសឡាវត្រូវបានគេរកឃើញនៅទន្លេមេគង្គក្នុងឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍មួយទៅកាន់ VOA លោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីបានសម្ដៅដល់ការភ្ញាក់ដឹងខ្លួនថាបុគ្គលមានអំណាចលាក់មុខធ្វើប្រតិបត្តិការនៅខាងក្រៅច្បាប់ក្នុងប្រទេសថៃហើយលើសពីការដែលអាចគ្រប់គ្រងបានរបស់រដ្ឋាភិបាលឬសភាអ្នកស្រីផមភឿនដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាគឺជាអ្នកការពារសិទ្ធិមនុស្សនិងអ្នកតស៊ូមតិផ្នែកច្បាប់ដែលកំពុងរៀបចំខ្លួនដើម្បីជួយក្រុមគ្រួសាររបស់លោកវ៉ាន់ឆាលឹមសັດសាសិទ្ធសកម្មជនថៃអាយុ38ឆ្នាំដែលបានបាត់ខ្លួនតាមការរាយការណ៍ថាត្រូវបានក្រុមប្រដាប់អាវុធចាប់ចូលដាក់ទៅក្នុងរថយន្តមួយនៅខាងក្រៅខុនដូរបស់លោកនៅក្នុងរាជធានីភ្នំពេញកាលពីខែមិថុនាលោកវ៉ាន់ឆាលឹមបានរត់ចេញពីប្រទេសថៃដើម្បីគេចពីការចោទប្រកាន់ដោយគណៈបកកាន់អំណាចយោធាថៃដែលកំចាត់ជនប្រឆាំងបន្ទាប់ពីខ្លួនបានកាន់អំណាចកាលពីឆ្នាំ2014លោកគឺជាជនប្រឆាំងទី9ហើយដែលបានបាត់ខ្លួនអ្នកស្រីផមភឿនដែលត្រូវបានគេស្គាល់តាមរយៈឈ្មោះណយគឺជានាយកនៃមូលនិធិ Cross Cultural Foundation ដែលជាអង្គការសិទ្ធិមនុស្សនៅក្នុងប្រទេសថៃបាននិយាយថាអ្នកអាចផ្ដល់សំណងគ្រួសារនិងស្វែងរកសាកសពជនរងគ្រោះនានាប៉ុន្តែមានតែការពិតនោះទេដែលអាចបញ្ចប់រឿងនេះនិងអាចផ្ដល់នូវសន្តិភាពផ្លូវចិត្តបានអ្នកស្រីផមភឿនតែងតែមានវត្តមាននៅក្នុងផ្នែកដ៏លំបាកបំផុតមួយនៃប្រទេសថៃដូចជាការស្វែងរកការរំលោភបំពានសិទ្ធិមនុស្សពីមុនតាមរយៈជនរងគ្រោះតាមដានដំណើរការតុលាការដែលមានភាពយឺតយ៉ាវនិងដោយការទាក់ទាញចំណាប់អារម្មណ៍លើប្រព័ន្ធផ្សព្វផ្សាយលើករណីដែលរដ្ឋប៉ូលីសនិងកងទ័ពបានលះបង់ចោលឬមានចេតនាមិនខ្វាយខ្វល់ពីសំណុំរឿងណាមួយអ្នកស្រីផមភឿនបាននិយាយថាអ្នកស្រីស៊ាំហើយក្នុងការសួរសំណួរពិបាកដល់បុគ្គលដែលកំពុងកាន់អំណាចទាំងនោះមានចាប់តាំងពីលោកផលចាលីរ៉ាឆុងឆារឿនឬហៅថាប៊ីលីដែលជាសកម្មជនសិទ្ធិដីធ្លីជនជាតិភាគតិចការ៉ែនដែលបានបាត់ខ្លួននៅក្បែរព្រំដែនប្រទេសមីយ៉ាន់ម៉ាការចោទប្រកាន់របស់រដ្ឋអំពីការធ្វើទារុណកម្មប្រឆាំងនឹងអ្នកជាប់ឃុំមូស្លីមនៅក្នុងតំបន់ភាគខាងត្បូងដែលសម្បូរទៅដោយជនមូស្លីមទីដែលការបះបោរកំពុងបន្តកើតមានឡើងនឹងករណីរបស់លោកវ៉ាន់ឆាលឹមអ្នកស្រីផមភឿនបាននិយាយថាខ្ញុំត្រូវបានគេគំរាមច្រើនដងរាប់មិនអស់មានមនុស្សទូរស័ព្ទមកខ្ញុំហើយនិយាយថាតើអ្នកមិនមែនជាពុទ្ធសាសនិកថៃទេឬហើយអ្វីបានជាអ្នកជួយជនមូស្លីមអ្នកមិនមែនជាជនជាតិថៃឬអ្នកស្រីបាននិយាយថាពេលវេលាតែមួយដែលរំខានអ្នកស្រីនោះគឺពាក្យបណ្ដឹងពីបទបរិហាគេដែលក្រោយមកត្រូវបានទម្លាក់ចោលដោយយោធាពាក់ព័ន្ធនឹងរបាយការណ៍មួយតាំងពីឆ្នាំ2016ដែលចោទប្រកាន់អំពីការធ្វើទារុណកម្មជនមូស្លីមម៉ាឡេស៊ីនៅក្នុងភាគខាងត្បូងបំផុតនៃប្រទេសថៃដែលមានព្រំដែនជាមួយប្រទេសម៉ាឡេស៊ីការបរិហាគេបុគ្គលណាម្នាក់ឬស្ថាប័នណាមួយអាចនឹងត្រូវជាប់ទោសរហូតដល់2ឆ្នាំនៅក្នុងប្រទេសថៃអ្នកស្រីបាននិយាយថានៅពេលនោះខ្ញុំខ្លាចពីព្រោះប្រសិនបើខ្ញុំត្រូវបានគេចោទប្រកាន់តើអ្នកណានឹងជួយពួកគេខ្ញុំបានទីមនុស្សដែលគ្មានកំហុសទាំងនេះចូលទៅក្នុងគ្រោះមហន្តរាយក្រោយមកសំណុំរឿងនោះត្រូវបានច្រានចោលអំឡុងពេលដែលអន្តរជាតិដាក់សម្ពាធអ្នកស្រីផមភឿនដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាកំពុងដើរចូលដែនដីគ្រោះថ្នាក់ម្ដងទៀតហើយគ្រួសារលោកបានឆ្លឿនជឿថារដ្ឋាភិបាលថៃដឹងថាមានអ្វីកើតឡើងទៅលើសកម្មជនរូបនោះដែលបានសារចំអកដាក់រដ្ឋាភិបាលថៃរបស់លោកប្រយុទ្ធចាន់អូចានៅលើគេហទំព័រ Facebook ពីប្រទេសកម្ពុជាអ្នកស្រីផមភឿនរួមដំណើរជាមួយបងស្រីរបស់លោកបានឆ្លឿននិងមេធាវីរបស់អ្នកស្រីមកប្រទេសកម្ពុជាជាមួយនឹងផុសតាងដែលអ្នកស្រីសង្ឃឹមថា
និងជំរុញឲ្យមានការស៊ើបអង្កេតទៅលើជោគវាសនារបស់ប្អូនប្រុសអ្នកស្រីការបាត់ខ្លួនរបស់លោកវ៉ាន់ឆាលឿមបានក្លាយជាបដាមួយក្នុងចលនាតវ៉ាថៃមួយដើម្បីបំបែកដំណរភ្ជាប់រវាងអំណាចនិងនិទានភាពអ្នកស្រីបានប្រាប់ VOA មុននឹងចាកចេញថាការបាត់ខ្លួនដោយបង្ខំគឺមិនមែនអ្នកណាក៏អាចធ្វើបាននោះទេវាត្រូវការការរៀបចំកម្រិតខ្ពស់ដោយអ្នកដែលមានអំណាចដោយសារតែជារឿយៗរួមបញ្ចូលការចាប់ខ្លួនការធ្វើទារុណកម្មការសម្លាប់ការបំផ្លាញភស្តុតាងនិងការបំបាត់សាកសពអ្នកស្រីបាននិយាយថាការមិនមានសាកសពឲ្យតម្រុយថាមានរឿងអាក្រក់កើតឡើងហើយអ្នកស្រីគិតថាអញ្ញាធម៌នឹងមិនស្វែងរកសាកសពនោះទេអ្នកស្រីបានថ្លែងក្នុងសម្ដីដើមថាអញ្ញាធម៌ថៃចាត់ទុកករណីបាត់ខ្លួនដោយបង្ខំដូចជាការបាត់កាបូបលុយឬបាត់កង់គ្មានការស៊ើបអង្កេតអ្វីឡើយវាគឺជាការងាររបស់ខ្ញុំកាតព្វកិច្ចរបស់ខ្ញុំដើម្បីស្វែងរកការពិតនៅពេលដែលខ្ញុំរកឃើញការពិតហើយនោះខ្ញុំត្រូវតែជួយអ្នកស្រីផមភឿនបាននិយាយថាអ្នកស្រីមានស្មារតីរើបំរះតាំងពីកុមារអ្នកស្រីបានរំលឹកនៅពេលដែលអ្នកស្រីសួរម្ដាយរបស់អ្នកស្រីកាលពីអាយុ6ឆ្នាំថាហេតុអ្វីបានជាអ្នកស្រីត្រូវក្រាបថ្វាយបង្គំនៅមុខសមាជិកគ្រួសាររាជវង្សមួយដែលជាទំលាប់មួយនៅក្នុងប្រទេសថៃអ្នកស្រីសរសើរការធំដឹងក្តីនៅក្នុងសហគមន៍ដែលត្រូវបានគេកាត់ផ្តាច់គឺជនជាតិភាគតិចការ៉ែនក្នុងសាលានៅខេត្តរាជាបុរីដែលបានផ្តល់ការអប់រំកម្រិតដំបូងទៅលើបញ្ហារចនាសម្ព័ន្ធនៅក្នុងប្រទេសមហិច្ឆតាចម្បងរបស់អ្នកស្រីគឺចង់ឃើញមានការកែប្រែច្បាប់និងការចងក្រងច្បាប់ដែលប្រជាជាតិជាច្រើនមិនបានយកចិត្តទុកដាក់កាលពីឆ្នាំ2012ប្រទេសថៃបានចុះហត្ថលេខាលើមហាសន្និបាតអន្តរជាតិសម្រាប់ការការពារបុគ្គលទាំងឡាយណាដែលបានបាត់ខ្លួនដោយបង្ខំប៉ុន្តែថៃមិនទាន់ផ្ដល់សច្ចាប័ននៅឡើយទេដោយទទូចថាខ្លួនត្រូវអនុម័តច្បាប់ក្នុងស្រុកជាមុនសិនមុនពេលចូលរួមមហាសន្និបាតជាច្រើនឆ្នាំកន្លងផុតទៅច្បាប់នេះនៅតែមិនទាន់ត្រូវបានអនុម័តនៅឡើយអ្នករីគុណបានបន្តការរៀងស្ទះផ្នែកនយោបាយដោយសារតែធាននានានៃរដ្ឋាភិបាលដែលមានសម្ព័ន្ធភាពជាមួយនឹងកងទ័ពទោះជាយ៉ាងណារដ្ឋាភិបាលដែលមានទំនាក់ទំនងជាមួយនឹងយោធារបស់លោកប្រយុទ្ធច័ន្ទអូចានិងក្រុមយោធាដែលលោកដឹកនាំបន្ទាប់ពីបានរឹបអូសអំណាចដោយការធ្វើរដ្ឋប្រហារកាលពីឆ្នាំ2014បានជំរុញអនុម័តច្បាប់នានាតាមរយៈសភាមួយដែលពោពេញទៅដោយសម្ព័ន្ធមិត្តរបស់ខ្លួនរួមមានសមាជិកប្រសិទ្ធភាពតែត្រូវបានជ្រើសតាំងក្រោមច្បាប់រដ្ឋធម្មនុញ្ញដែលតាក់តែងដោយកងទ័ពអ្នកស្រីផមភឿនបានថ្លែងក្នុងសម្ដីដើមថាយើងមានច្បាប់ស្ដីពីឧក្រិដ្ឋកម្មតាមអ៊ីនធឺណិតជាច្បាប់មួយដែលហាមឃាត់ការប្រមូលផ្ដុំនយោបាយប៉ុន្តែជាច្បាប់មួយដែលមិនមានបំណងការពារជីវិតនិងសេរីភាពរបស់ប្រជាជនពីការធ្វើទារុណកម្មនិងការបាត់ខ្លួនដោយបង្ខំទេបន្ទាប់ពីការកាន់អំណាចយ៉ាងរអាក់រអួលអស់រយៈពេល6ឆ្នាំមកលោកប្រយុទ្ធឥឡូវនេះកំពុងស្ថិតនៅក្នុងស្ថានភាពលំបាកចលនាបាតកម្មដឹកនាំដោយយុវជនកំពុងបដិសេធមិនព្រមចាក់ចេញពីដងផ្លូវនានានៅក្នុងទីក្រុងបាងកករហូតទាល់តែលោកចោះចេញពីដំណែងនិងរហូតទាល់តែមានច្បាប់រដ្ឋធម្មនុញ្ញប្រកបដោយយុត្តិធម៌ថ្មីមួយដែលមានសិទ្ធិនានាជាស្នូលត្រូវបានតាក់តែងឡើងអ្នកស្រីផមភឿនបាននិយាយថាយុវជននិយាយភាសាដែលអ្នកស្រីត្រូវរៀននៅសាលាច្បាប់ដើម្បីចេះប៉ុន្តែយុវជនបានរៀនក្នុងពេលតែមួយថ្ងៃតាមអ៊ីនធឺណិតការផ្លាស់ប្ដូរចិត្តកាត់ឡើងហើយពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA កម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សំលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695 និង 1575 kHz សំលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្ដី This program has come to you from the Voice of America, Washington.